ទាហរណ៍នៅដួងទី5លោកម្ចាស់គ្រូមានអ្នកលក់ត្រីម្នាក់ក៏គាត់លក់ត្រីរាល់ថ្ងៃអញ្ចឹងហើយក៏បានសម្រាប់ត្រីហ្នឹងគេប្រាប់ថាទិញប៉ុណ្ណេះគីឡូប៉ុណ្ណេះគីឡូអញ្ចឹងគាត់សบายចិត្តណាព្រោះអីលក់ដាច់ហើយក៏កាត់កត្រីកាត់កង់ត្រីឲ្យគេអញ្ចឹងអីក៏គាត់នឹកឃើញថាគ្មានបាបគ្មានបុណ្យអីទេរឿងកាត់ត្រីលក់ដើម្បីយកលុយចិញ្ចឹមកូនចិញ្ចឹមគ្រួសារអញ្ចឹងហើយដល់ពេលគាត់កាត់លក់ជារៀងរាល់ថ្ងៃអញ្ចឹងរហូតរៀងរាល់ថ្ងៃទៅគឺចិត្តរបស់គាត់ហ្នឹងគឺធម្មតាអត់មានផ្លែកអីទេគឺឧបេក្ខាហើយក៏គាត់ទៅលក់រាល់ថ្ងៃអញ្ចឹងក៏តាំងក៏គិតថាអត់មានបាបបុណ្យទេអាហ្នឹងត្រីសត្វហ្នឹងវាកើតមកសម្រាប់ចិញ្ចឹមជីវិតមនុស្សអញ្ចឹងលោកគ្រូម្ចាស់សូមចប់ប៉ុណ្ណឹងទៀតចាស់អញ្ចឹងកណាសូមឲ្យលោកគ្រូជួយបញ្ជាក់ថាអញ្ចឹងអបេខាសហកតាំងទិដ្ឋេកតសម្បយុត្តាំងអសង្ខារិកាំងហ្នឹងបានន័យថាយើងធ្វើនៅមជ្ឈាតិដ្ឋគ្នាមែននេះគុំចាស់ដោយសារចង់និយាយថាវាមានតួមជ្ឈាតិដ្ឋតែមជ្ឈាតិដ្ឋហ្នឹងវាជាធម្មតាធម្មតាដោយថាអបេខាហ្នឹងវាជាកណ្ដាលហ្នឹងតែនៅក្នុងផ្លូវខុសនៅក្នុងផ្លូវខុសដដែលកណ្ដាចង់សួរគុំម្ចាស់អញ្ចឹងណានឹងវានៅក្នុងផ្លូវខុសដដែលគ្រាន់ថាវាធ្វើជាលក្ខណៈធម្មតាអញ្ចឹងទៅអឺណាយល់ខុសនឹងនៅតដែលនៅលក្ខណៈយល់ខុសនឹងឯងប៉ុន្តែថាខុសនឹងវាតដែលរឿយរឿយហើយវាទៅជាចិត្តធម្មតាអណាអញ្ចឹងដូចថាអញ្ចឹងដូចថាអ៊ំស្រីម្នាក់គាត់ជាអ្នករកស៊ីលក់ដូរអញ្ចឹងហើយគាត់តែងតែកុហកគេគាត់គិតថាកុហកអញ្ចឹងវាលក់ទៅវាបានចំណេញច្រើនអត់តែរបស់គាត់វាមិនល្អទេតែគាត់ប្រាប់គេថាល្អហើយគាត់លក់ស្មើនឹងរបស់គេដែលល្អអញ្ចឹងទៅហើយគាត់រីងសប្បាយចិត្តថាគាត់លក់អញ្ចឹងវាបានចំណេញច្រើនតែដល់ពេលអានមុខរបរហ្នឹងវាដូចថាលក់ជាប្រចាំរាល់ថ្ងៃហើយគាត់ក៏ដូចថាគាត់មានចិត្តមិនរីងអីនេះខ្លាំងគាត់ថារីងធម្មតាហើយធ្វើដូចថាចិត្តគាត់ហ្នឹងធ្វើអញ្ចឹងដោយខ្លួនឯងអញ្ចឹងទៅដូចថាអញធ្វើអញ្ចឹងវាបានចំណេញច្រើនអីអញ្ចឹងហើយគាត់ដូចថាចិត្តគាត់នឹងវាលែងត្រេកអរដូចថាដំបងវាដូចថាសบายចិត្តខ្លាំងសบายចិត្តរីករាយនឹងធ្វើនឹងកុហកគេអញ្ចឹងណាលោកអញ្ចឹងហើយដល់ពេលតួអបេខានឹងវាអញ្ចឹងវាធ្វើឲ្យចិត្តគាត់នឹងដូចថាគាត់វាបានចំណេញពីអញ្ចឹងហើយគាត់រីករាយនឹងធ្វើគាត់មិនដឹងថានឹងវាជាអំពើបាបទេហើយប៉ុន្តែវាជាលក្ខណៈថាធម្មតាទេព្រោះធ្វើមកជាច្រើនឆ្នាំច្រើនខែមកកន្លងមកអញ្ចឹងឯងលោកចាស់ត្រូវឲ្យខ្ញុំហ្នឹងមានន័យថាវាធម្មតាហើយកុហករបស់គាត់នឹងវារឿយរឿយមកតែអញ្ចឹងហ៎អញ្ចឹងវាចិត្តនឹងទៅធម្មតាអញ្ចឹងណាបាទត្រូវកណាអរគុណលោកចាស់តាញោមម៉ាលីនីលឹមណាសូមផ្អែងគូលោកម្ចាស់គ្រូសូមអរគុណគណៈគិតតែចង់លើកបញ្ជាក់ពីឧទាហរណ៍លោកមុនដែលលោកម្ចាស់លើកអំពីរឿងអ្នកដែលត្រូវគ្រួសារក្បត់ចិត្តហើយនៅតែជົບជំពាក់នៅនឹង
លេងដាច់អីហើយគណៈចង់ដឹងថាតើអាចចាត់ទុកថាជាពាក្យកម្មពិជាតិមុននឹងអាចថាទៅអញ្ចឹងទៅបានដែរអត់លោកម្ចាស់អញ្ចឹងគឺមកពីជំពាក់កម្មនឹងឯងព្រោះរឿងគូកម្មណាយើងហៅគូកម្មអញ្ចឹងកម្មពិជាតិមុនសាងមកជាមួយគ្នាអ្នកខ្លះត្រូវឃើញថាឃើញច្រើននៅស្រុកនគរមិនជាងកាលទៅបីធ្វើបាបអីជេរប្រមាថអីប៉ុន្តែអត់លែងគ្នាដាច់ទេហ្នឹងហើយនឹងជាប់នៅហ្នឹងមិនងាយញោមហើយគេថាបើខ្ញុំលឹងលែងចោលលែងវាអត់ដាច់សោះណែគេមិននិយាយតិចយើងដូចស្មើលើគេមិននិយាយតិចចិត្តទន់ទៅវិញទៀតគេនិយាយតិចចិត្តទន់ទៅវិញទៀតហើយជួបតែរឿងរហូតកាលវាយបាក់បែកមុខបែកមាត់តែអត់លែងគ្នាដាច់ហ្នឹងគេហៅថាគូកម្មណែគូកម្មហើយមានសំណួរមួយទៀតណាឬនឹង sensitive subject បន្តិចលោកចានៃថាដូចថាគាត់ធ្វើអញ្ចឹងមកលើហើយទៅគាត់ថាគាត់មានសគុណលើទៀតពីព្រោះដោយសារគាត់ធ្វើអំពើអញ្ចឹងមកលើយើងធ្វើឲ្យយើងនឹងកាត់ទុកហើយទៅទៅរស់ធោះឃើញតែអញ្ចឹងយ៉ាងម៉េចដែរលោកចាការជួបអកុសលវិបាកមិនមែនសិតតែរឿងមិនល្អទេដូចអ្នកខ្លះគាត់មានវិបត្តិផ្លូវចិត្តក្នុងគ្រួសារក្នុងអីទៅអ្នកខ្លះឈឺច្រើនអីឱកាសនៃការឈឺហ្នឹងគឺធ្វើឲ្យគាត់មកស្ដាប់ធោះបើសិនជាសុខភាពជានេះគាត់អត់មកចូលរៀនធម៌កើតអញ្ចឹងការឈឺឬក៏វិបត្តិនឹងឯងវាជាឱកាសដ៏ល្អសម្រាប់គាត់ដែលអាចដើម្បីរកក្នុងផ្លូវត្រូវទៅវិញដូចនាងបដាចារកុំតែជួបបញ្ហារឿងប្តីស្លាប់ពោះចឹកស្លាប់ខ្លែងឆាបយកកូនលងទឹកម្ដាយពុកក៏ស្លាប់ម្ដាយពុកកើតនឹងក៏ស្លាប់អស់គាត់មិនអាចរកធម៌ឃើញទេបើសិនជាជីវិតនឹងនៅតែអូនបងក្នុងព្រៃហ្នឹងសុខស្រួលហ្នឹងគឺបកាតកូនទៀតហ្នឹងមានតែរោធោណាឃើញប៉ុន្តែឱកាសដែលនាំឱកាសដែលជួបបញ្ហាហ្នឹងធ្វើឲ្យគាត់អាចជាផ្លូវមួយដែលធ្វើឲ្យគាត់មករោធោឃើញអញ្ចឹងបានថានៅក្នុងអកុសលវិបាកហ្នឹងអាចជាឱកាសមួយដែលអាចជំរុញឲ្យយើងមកសិក្សាធម៌អញ្ចឹងវាជាចំណុចល្អដែរយើងគិតមិនមែនថាមនុស្សម្នាក់ត្រូវការរឿងហ្នឹងទេប៉ុន្តែវាជាឱកាសល្អដែរជំរុញណាចុះអាចចាត់ទុកថាជាការបបួលបានដែរអត់ឲ្យគាត់ធ្វើគាត់ថាគិតយកសគុណថាគាត់ធ្វើយើងពិបាកចិត្តអញ្ចឹងទៅហើយអ្នកហ្នឹងត្រូវតរោធัวឃើញតែអាចចាត់ទុកជាការបបួលបានដែរអត់អញ្ចឹងហ្នឹងគឺវាមិនមែនជាមិនមែនអ្នកណាមកបបួលទេអាហ្នឹងគាត់ថាផ្លូវចិត្តរបស់គាត់គាត់ជួបបញ្ហាគាត់រត់មករោធัวខ្លួនឯងណាអញ្ចឹងគឺដោយសាររឿងមិនមែនជំរុញទេប៉ុន្តែអ្នកខ្លះគាត់អរគុណអញ្ចឹងមែនគាត់ដឹងគុណបញ្ហាហ្នឹងអញ្ចឹងណាហ្នឹងហើយអរគុណចំពោះបញ្ហាដែលជួបអ៊ុតថ្មាលបលើកពីរឿងញោមម្នាក់ដែលគាត់សង្សារក្បត់ចិត្តណាគាត់ស្រឡាញ់លោភៈហ្នឹងគឺថាខ្លាំងមែនតើណាលោភៈមូលចិត្តហ្នឹងគឺអាចសម្លាប់មនុស្សបានហ្នឹងអញ្ចឹងអ៊ុតថ្មាលើកនិទានខ្លីតិចថាគាត់មានបញ្ហាផ្លូវចិត្តនេះចង់លើកពីញោមថារឿងគាត់ដឹងគុណគឺមានអញ្ចឹងមែនគាត់ដឹងគុណអញ្ចឹងគាត់ស្រឡាញ់ខ្លាំងវាសង្សាររហូតដល់ពេលមួយបរោះហ្នឹងគាត់ក្បត់ចិត្តទៅមានអ្នកថ្មីដល់ទៅមានអ្នកថ្មីគាត់ខឹងខ្លាំងក៏គាត់ទៅលោតទឹកឡើងទៅស្ពានហ្នឹងជិះកង់ទៅចាំទៅលោតទឹកសម្រាប់ខ្លួនហើយមុននឹងគាត់លោតទឹកសម្លាប់ខ្លួនគាត់កាន់ទូរស័ព្ទនៅក្នុងដៃ
គាត់ឆាតប្រាប់ទៅកាន់សង្សាររបស់គាត់នឹងថាអឺខ្ញុំលោតទឹកសម្រាប់ខ្លួននៅកន្លែងនេះកន្លែងនោះឆាតទៅឡើងយូរដែរគាត់រងចាំសារចុងក្រោយមកនឹងលោតទឹកសម្រាប់ខ្លួនហ្នឹងដល់តែចុងក្រោយបរិះដែលជាសង្សារគាត់ហ្នឹងឃើញសាររបស់គាត់ហ្នឹងឆាតតបមកវិញតាមទូរស័ព្ទឆាតដោយពាក្យបញ្ឈឺគាត់ដោយនិយាយថាម៉េចយាយស្លាប់ហើយនៅត្រូវការឲ្យខ្ញុំហៅអ្នកព័ត៌មានទៅទេហ្នឹងជាសង្សារគាត់ហ្នឹងគឺឆ្លើយប្រាប់គាត់អញ្ចឹងគាត់សង្ឃឹមរំពឹងមនុស្សយើងហ្នឹងគឺថាចង់សម្រាប់ខ្លួននៅសាខឹងគេហ្នឹងហើយដោយសារជាប់ជំពាក់ជាមួយគេហ្នឹងផ្លេចគុណបាត់គុណម៉ែឪអស់ហើយណាម៉ែឪធម្មចិមក៏រមកឃើញណាឃើញមកសង្សារអញ្ចឹងនៅពេលហ្នឹងគឺគាត់ឈឺចាប់តែគាត់បែរជាអត់សម្រាប់ខ្លួនគាត់ថាគេនឹងឯងខំតែគិតគេអីសពគ្រប់ពាក្យប៉ុណ្ណឹងមកធ្វើគាត់ឈឺចាប់ទាញកង់ត្រឡប់ពីស្ពានហ្នឹងមកវិញទៅផ្ទះគួយកាតុកដេកកាតុកក្រោយមកបើកទូរស័ព្ទហ្នឹងស្ដាប់ធរស្ដាប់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 លោកម្ចាស់គ្រូសានិជាទៅអង្គផ្សេងផ្សេងអីចឹងទៅយល់មែនតើយល់ដោយសេចក្តីជ្រះថ្លាថ្លាជួបគាត់ជ្រះថ្លាធ្វើបុណ្យធ្វើទានហ្នឹងយល់មែនតើណាយល់ដោយសមាធិហ្នឹងតែម្ដងហ្នឹងហើយក្រោយមកគាត់សុំទៅផ្ទះច្រើនឆ្នាំមកណាបរិះខាងសង្សារមានប្រពន្ធមានអីហើយគាត់សុំទៅថ្វាយអង្គមែនណាសុំបរិះនឹងថ្វាយអង្គមហើយបរិះនឹងរត់ឃើញទៅរត់កិច្ចគាត់សុំថ្វាយអង្គមគាត់ថាអរគុណណាបើសិនជាបើមិនបានបងឯងក្បត់ចិត្តខ្ញុំនេះខ្ញុំរត់ធំឃើញហ្នឹងហើយអញ្ចឹងវាមានចំណុចមួយដែលគាត់សម្លឹងឃើញគុណដែលមាននៅក្នុងបរិះម្នាក់ហ្នឹងគាត់លែងចិត្តមានតែចិត្តហ្នឹងលែងជាប់ជំពាក់ជាមួយនឹងបរិះហ្នឹងបន្តិចក៏អត់មានតែដឹងគុណគាត់វិញអញ្ចឹងបានថាវាមិនងាយហ្នឹងដល់យល់ធម៌ទៅអាចធ្វើអញ្ចឹងបានអញ្ចឹងរឿងហ្នឹងវាអាចបើយើងសម្លឹងឲ្យជាគុណវាគ្មានគុណអីត្រង់ណាទេក្បត់ចិត្តយើងមានគុណណាអត់មានទេតែគ្រាន់ថាអ្នកដែលយល់ធម៌ហ្នឹងលើកចិត្តកាន់តែខ្ពស់ថាអ្នកហ្នឹងគឺជាអ្នកមានគុណសម្រាប់គាត់តែតាមពិតហ្នឹងគ្មានមានគុណអីទេមានគុណត្រង់ណាលុយតែក្បត់ចិត្តហ្នឹងមានគុណត្រង់ណា